ក្រសួងចេញប្រកាសថ្លៃសាំងហើយសាំងធម្មតាឡើង 600 រៀលម៉ាស៊ូតឡើងថ្លៃ 800 រៀលក្រសួងពាណិជ្ជកម្មនៅថ្ងៃទី 16 ខែមីនាឆ្នាំ 2022 បានប្រកាសពីថ្លៃលក់ប្រេងឥន្ធនៈនៅតាមស្ថានីយ៍សម្រាប់លក់រាយចាប់ពីថ្ងៃទី 16 ដល់ថ្ងៃទី 31 ខែមីនាឆ្នាំ 2022 ដែលតាមសេចក្តីប្រកាសព័ត៌មានបានឲ្យដឹងថា តម្លៃប្រេងសាំងធម្មតានៅក្នុងសប្តាហ៍នេះ 1 លីត្រតម្លៃ 5300 រៀលចំណែកតែប្រេងម៉ាស៊ូតវិញនៅក្នុងសប្តាហ៍នេះមានតម្លៃ 5300 រៀលក្នុង 1 លីត្រដូចគ្នាបើធៀបទៅនឹងសប្តាហ៍មុនយើងឃើញថាតម្លៃប្រេងសាំងធម្មតានៅសប្តាហ៍នេះឡើងថ្លៃជាងសប្តាហ៍មុនចំនួន 500 រៀលដែលកាលពីសប្តាហ៍មុនតម្លៃសាំងធម្មតាមានតម្លៃត្រឹមតែ 4800 រៀលប៉ុណ្ណោះក្នុង 1 លីត្រដែលឡែកចំណែកឯតម្លៃប្រេងម៉ាស៊ូតវិញឃើញថាឡើងថ្លៃជាងសប្តាហ៍មុនចំនួន 800 រៀលដែលសប្តាហ៍មុនប្រេងម៉ាស៊ូតគឺមានតម្លៃត្រឹមតែ 4500 រៀលប៉ុណ្ណោះក្នុង 1 លីត្រ